បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាជួបលោកគ្រូម្ដងទៀតនៅក្នុងវីដេអូនេះនៅក្នុងវីដេអូនេះលោកគ្រូនឹងលើកយកអំណានថ្នាក់ទី6ដែលជាអំណានចុងក្រោយទំព័រ138រឿងបុរសចិត្តធរគោបំណងដែលលោកគ្រូលើកអំណាននេះយកមកអានគឺដើម្បីឲ្យបងប្អូនទាំងអស់គ្នាចេះនូវពាក្យពិបាកឬក៏ពាក្យដែលបងប្អូនមិនទាន់ចេះអានអូខេតោះឥឡូវយើងរៀនអានជាមួយលោកគ្រូទាំងអស់គ្នាមានសេដ្ឋីម្នាក់បានធ្វើដំណើរទៅធ្វើបុណ្យនៅឯស្រុកកំណើតរបស់ខ្លួននៅតាមផ្លូវគាត់បានជួបនឹងពួកចោរមួយក្រុមពួកចោរបានវាយដំគាត់ដណ្ដើមយកមាសប្រាក់រហូតដល់ធ្វើឲ្យគាត់សន្លប់បាត់ស្មារតីពួកវាបានប្រមូលយកមាសប្រាក់គាត់អស់រួចកិច្ចខ្លួនបាត់ទៅមួយស្របក់ក្រោយមកមានស្ត្រីចំណាស់ម្នាក់បានដើរឆ្លងកាត់ទីនោះស្ត្រីនោះបានឃើញសិទ្ធិរងគ្រោះថ្នាក់ដែរតែគាត់មិនដឹងធ្វើដូចម្ដេចព្រោះខ្លួនគាត់ចាស់ខ្សោយកម្លាំងមិនអាចធ្វើអ្វីបានឡើយគាត់ក៏បន្តដំណើរទៅមុខទៀតមិនយូរប៉ុន្មានមានប្តីប្រពន្ធពីរនាក់បានធ្វើដំណើរដោយរទេះសេះតាមផ្លូវនោះដែរនៅពេលរទេះសេះបរទៅដល់ទីនោះក៏ឃើញមនុស្សដួលនៅចិញ្ចើមផ្លូវដែរតែពួកគាត់មិនបានឈប់បង្អង់ទេព្រោះគាត់ប្រញាប់ខ្លាំងណាស់លុះដល់ថ្ងៃរសៀលមានបុរសកំសត់ម្នាក់បានធ្វើដំណើរឆ្លងកាត់ទីនោះក៏បានជួបសិទ្ធិដែលកំពុងសន្លប់មិនដឹងខ្លួនឃើញដូច្នោះគាត់ក៏ប្រញាប់ជួយក្រែសិទ្ធិនោះយកទៅដាក់ក្នុងខ្ទមរបស់ស្ត្រីម្នាក់ដែលនៅមិនឆ្ងាយប៉ុន្មានពីទីនេះគាត់បានជួយគក់ច្របាច់ឬដុតភ្លើងកម្ដៅរហូតដល់បុរសនោះធូរស្រាលគាត់បានសូមឲ្យស្ត្រីម្ចាស់ខ្ទមជួយដាំបបរជូនអ្នករងគ្រោះហូបនៅពេលគាត់នឹងខ្លួនបន្ទាប់មកគាត់ក៏ចាកចេញទៅក្រោយមកស្ត្រីរងគ្រោះបានដឹងខ្លួនគាត់បានថ្លែងអំណរគុណចំពោះស្ត្រីម្ចាស់ខ្ទមស្ត្រីនោះបានប្រាប់គាត់ថាអ្នកដែលបានជួយគាត់នោះមិនមែនគាត់ទេគឺបុរសកំសត់ម្នាក់ឥឡូវនេះគេបានចាកចេញទៅបាត់ហើយបានអញ្ចឹងអំណានរឿងបុរសចិត្តធរទំព័រ138លោកគ្រូបានអានចប់តែប៉ុណ្ណឹងហើយលោកគ្រូសង្ឃឹមថាបងប្អូននឹងចែកអានទាំងអស់គ្នាណាអូខេអញ្ចឹងនៅក្នុងវីដេអូនេះមានតែប៉ុណ្ណឹងទេហើយយើងនឹងជួបជាមួយនឹងលោកគ្រូទៀតនៅវីដេអូក្រោយៗ